sâm lên sạp cùng bố rấy ông cờ. Tì ní, vì chữ sâm lên sạp cùng bố rấy ông cờ. South Chicken Road, Krung Roland, Rod, North Carolina, Sarod, America. The chief some lane sat Kumbarayanko, chief some lane promoted on Khmer, Jum Wings a Kalo, Lambay Tire Saka, Pia Vapator, Arayator, Tum Nim Tum Lop, Propane. Nâng ạ tạ sinh nhàn chiếc khmai ở bán công vùng to riêng tử. Cám vị tiếp sai rồi bó xâm lên vị chữ sạc công bà rây ông có, rú miến, bó rơ miến chiếc, bót vị cha rơ nạc cả thá, nâng nê tiếp xanh, đô chía, bó vót tà xa, xong cung vị chía ọp rúm, sát sná, vót phật hóa, nâng nê tiếp vệ tư ca sở rây, lạc nâng lạc. Nhóm Prakarana Som Namasaka Champuh Pritera Nutera Kroprang Chieti Sakara Som Chumrib Su Luna Niang Manisrap Chieti Koroprap An Po Teng Lai Buon Prakar Kue Yu Vanna Sokha Pala Som Mien Dal Padai Kun Mijah Kroprang Nung Luna Niang Oi Ban Sop Kaal Sop Velia Ta Rieng Tau Kumbay Ak Khan Lai បាទលំដាប់តទៅនេះសម្បត្តិសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃព្រហស្បតិ៍មួយរោចខែពិសាឆ្នាំរកានៅភាសាពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី11ខែឧសភាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយាកាសដោយជូនដំណឹងផ្សេងៗនាទីប្រវត្តិសាស្ត្ររបស់លោកខណិតចប់ នឹងបတ်កម្មវិធីផ្សាយដោយការអានព្រះត្រៃបៃតករីហើយលំដាប់តទៅទីនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចំណែកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនគណៈបកប្រឆាំងខ្ញាសាររំលឹកទុកដល់គ្រួសារទីហ៊ានខ្មែរពលីបុណ្យអ្នកនៅអាហ្វ្រិកកណ្ដាល យូអិនកោតូការវាប្រហារនៅអាហ្វ្រិកនឹងដែងញ៉ាននាំចូលលំមើកមកប្រទេសទូអង្គការឃ្លាំមើលអន្តរជាតិជំរុញឱ្យលោកហ៊ុនសែននិងសាភៀបស្ងៀមស្ងាត់នៅមុនការបោះឆ្នោតសម្តេចក្រុមព្រះប្រាប់ក្រុមអ្នកសារព័ត៌មានថាព្រះអង្គនឹងបំពេញទស្សនកិច្ចនៅកូរ៉េខាងជើងនៅអំឡុងខែកក្កដាឬខែមិថុនាក្រសួងការបរទេសប្រាប់ពលរដ្ឋអាមេរិកឱ្យនៅឆ្ងាយពីបញ្ហាកូរ៉េខាងជើង លោកត្រាំបានជឿប្រតិភិដ្ឋថ្មីកូរ៉េខាងត្បូងទៅទស្សនកិច្ចនៅអាមេរិកលោកត្រាំការពារជំហរក្រៅបណ្ដេញមេ SBI ចេញពីដំណែងនាងខ្ញុំសូមជូនព័ត៌មានពុស្តាយោងតាមសារមេតុរបស់គណៈបកប្រឆាំងបានសម្ដែងការសោកស្ដាយយ៉ាងក្រៃលែងដោយទទួលព័ត៌មានអំពីមរណភាពរបស់ទាហានមុខខៀវកម្ពុជាបុលលោករូមៀន លោកអនុសនីតូអឹមសំលោកអនុសនីឯកម៉ៅអេងលោកប៉ុនណបាតូសៀងនរិននិងលោកប៉ុនណបាតូមុំតុលាដែលត្រូវបានពលិជីវិតក្នុងហេតុការណ៍ពួនស្ទាក់វីប្រហារពីក្រុងបដាប់អាវុធមួយក្រុមកាលពីថ្ងៃទី8ខែឧសភាឆ្នាំ2017នៅអាហ្វ្រិកកណ្ដាលនិងបានបំពេញការងារមនុស្សធម៌អន្តរជាតិក្រោមអង្គការសហប្រជាជាតិ ក្នុងឱកាសនេះគណៈបកប្រឆាំងបានសម្ដែងទុកដល់ក្រៀមក្រំចំពោះមរណភាពរបស់យោធាទាំងបួនរូបដែលនេះគឺជាការបាត់បង់ដ៏ធំធេងនៅស្វាមីឪពុកសមាជិកគ្រួសារជាទីគោរពស្រឡាញ់នៃគ្រួសារសពហើយក៏ជាការបាត់បង់នូវយោធាកម្ពុជាដ៏អង់អាចក្លាហានដែលបានលះបង់កម្លាំងកាយកម្លាំងចិត្តដើម្បីការពារជាតិមាតុភូមិសន្តិភាពសកលលោករបស់អង្គការសហប្រជាជាតិ
ហើយក៏បានបញ្ជាឲ្យអង្គការសហប្រជាជាតិបានកោតទោសក្រុមឧក្រិដ្ឋដែលបានវាយប្រហារក្បួនរញ្ជនរបស់ខ្លួននៅអាហ្វ្រិកខាងដើមរហូតធ្វើឲ្យកងរដ្ឋសាធារណរដ្ឋភាពកម្ពុជាបួនរូបបាត់បង់ជីវិតហើយខ្លួននឹងធ្វើគ្រប់ចំណែកដើម្បីនាំចំណុចមើលមកប្រន្ទាទោសចំណែករបស់រដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យចាប់ខ្លួនអ្នកបង្ហោះសារមិនគប្បីចំពោះមរណភាពនេះ ក្នុងរបាយការណ៍របស់អង្គការសហប្រជាជាតិកាលពីថ្ងៃទី9អូសភាបានហៅការវាយប្រហារនេះជាកតកម្មសង្គ្រាមដែលចាំបាច់ត្រូវនាំចំណុចមើលមកផ្ដន់ទីទូតំណាងពិសេសរបស់អង្គការសហប្រជាជាតិនិងជាវិធិពិសកម្មអង្គការសហប្រជាជាតិនៅអាហ្វ្រិកខាងដើមលោកប៉ាស្វេតអូណាហ្កាអានចាងការបានសម្ដែងរណត្តិទុកចំពោះក្រុមគ្រួសារអ្នកស្លាប់នៅក្នុងប្រទេសកម្ពុជាដែលបានបាត់បង់នៅក្នុងបុព្វហេតុការពារសន្តិភាព រហូតមកដល់ពេលនេះទីហ៊ានមុខខៀវកម្ពុជាបួនអ្នកបានស្លាប់និងម្នាក់របួសដៃឆ្វេងដោយការបាញ់ប្រហារពីពួកឧទាមកាលយប់ថ្ងៃទី8ឧសភាឆ្នាំ2017កម្ពុជាកំពុងចូលរួមសោកស្ដាយចំពោះការបាត់បង់ជីវិតទីហ៊ានខ្មែរទាំងបួនរូបនោះនិងបានចាត់ទុកពលិកម្មនេះថាជាមោទនភាពសម្រាប់ជាតិទាំងមូលក្នុងការបំពេញការងារស្ថាប័នអន្តរជាតិក្រោមឆានជូអិន អង្គការឃ្លាំមើលអន្តរជាតិជំរុញលោកហ៊ុនសែននិងសារភាពស្ងៀមស្ងាត់នឹងមុនការបោះឆ្នោតការស្នើរបស់អង្គការអន្តរជាតិមួយនេះក្រោយពីលោកហ៊ុនសែនបានបញ្ចេញសារគម្រាមជាសាធារណៈញឹកញាប់អំពីការកើតសង្គ្រាមបើគណៈបក្សរបស់លោកចាញ់ឆ្នោតប្រធានអង្គការជូមែនរៃវ៉ាច់លោកប្រេតអាដាមបានថ្លែងថា ការគម្រាមកំហែងរបស់លោកហ៊ុនសែនគឺជាការបង្ហាញភាពកំសាកខាងផ្នែកនយោបាយក្នុងឆាកអន្តរជាតិនិងជាតិការថ្លែងរបស់លោកបានធ្វើឡើងក្រោយពេលលោកហ៊ុនសែនបានថ្លែងក្នុងខួបទី10នៃទិវាអតីតយុទ្ធជនកម្ពុជាកាលពីខែកុម្ភៈបើគណៈបកកម្លាំងមិនបានកម្លាំងបន្តនោះសង្គ្រាមនឹងទុះឡើងជាថ្មី ក្រុមអ្នកខ្លាំមើលបានន័យថាការគម្រាមកំហែងរបស់លោកហ៊ុនសែនបានដើរផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យនិងផ្ទុយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីឆ្នាំ1991ដែលបានធានាអំពីសន្តិភាពរបស់កម្ពុជាការឡើងតាមរយៈការបោះឆ្នោតលោកប្រេតអាដាមបានថ្លែងថាវាគឺជាការអស់សំណើចជាខ្លាំងដែលលោកហ៊ុនសែនបានព្យាយាមដាក់ជាពីការបោះឆ្នោតដោយសន្តិវិធីតាមរយៈការគម្រាមកំហែងមើលលើដៃគូឬមហាជន អង្គភាសាអាចកើតឡើងបានរាប់ណានលោកហ៊ុនសែនជាអ្នកបញ្ជាពីក្រោយដោយសារលោកជាអ្នកគ្រប់គ្រងកងទ័ពនគរបាលនិងអាវុធហត្ថនៅក្នុងប្រទេសកម្ពុជាសម្តេចក្រុមព្រះមានបន្ទូលថាបដិជានិយមរបស់ព្រះអង្គជាប់លេខរៀងទី3គណៈបកប្រឆាំងជាប់លេខ2គណៈបកកំណត់ជាប់លេខរៀងទី1នេះគឺជាការបញ្ជាក់ពីព្រះអង្គក្នុងឱកាសចូលគោរពព្រះចេតិយរបស់ព្រះបិតាព្រះអង្គនៅក្នុងព្រះបរមរាជវាំងនៅព្រឹកថ្ងៃនេះមុនការបោះឆ្នោតក្រុមប្រ
ពីអង្គរទៅទស្សនកិច្ចនៅប្រទេសកូរ៉េខាងជើងអត់ទេព្រះមហាក្សត្រណាលោកប្រពរិជ្ជទានឲ្យខ្ញុំមកថ្វាយគុំនឹងគឺជាសំខាន់ណាស់ប៉ុន្តែព្រះមហាក្សត្រនៃកម្ពុជាលោកមានបរិយាបន្ទូថាលោកអាចជាក្រិតដូច្នេះដែលកូរ៉េខាងជើងនឹងទៅបានដល់បានកូរ៉េខាងជើងគេមានដាក់ លក្ខណៈរបស់គេដែរក៏ប៉ុន្តែបើទៅបានទៅក្នុងនាមជាគណៈបករាជានិយមហ៊ុនស៊ិនប៉ិចពីព្រោះយើងសូមកុំភ្លេចសូមបងប្អូនកុំភ្លេចទាំងអស់ថាគណៈបករាជានិយមនេះគណៈបហ៊ុនស៊ិនប៉ិចគឺកើតមកពីចលនារំដោះជាតិហ៊ុនស៊ិនប៉ិចដែលមានបកករណាជាអង្គម្ចាស់សម្តេចតាសម្តេចតាទួតបកករណាប្រាប់បរមរតនកោនេះលោកជា ម៉ែជាអើខ្ញុំតែប៉ុណ្្នឹងបងយើងទៅពេលណាខ្ញុំថាឆ្នាំនេះជាឆ្នាំមួយដែលយើងមានការថាឃុំសង្កាត់ការបោះឆ្នោតឬសមាជិកសមាជិកការឃុំសង្កាត់ដូច្នេះហើយថាខ្ញុំសុំគេថាបើគេមិនយល់ទាស់ទេសូមឲ្យក្រោយខែមិថុនាឬកក្កដាបន្តិចទៅជាការល្អ គាត់ក៏ព្រមដែរក៏ដូចកាន់ជើងព្រមដែរប៉ុន្តែប៉ុន្តែក៏ព្រមដែរចិនថាជាប់គេទៅល្អចិនបាក់ទីបានមិនពេលដែរបងយានទៅព្រៃអញ្ចឹងខណៈដែលស្ថានភាពអញ្ចឹងក៏អង្គនឹងមានបន្ទូលលបីយ៉ាងម៉េចមានដំណងបំរុងផលិតអត់ទេខ្ញុំសូមជម្រាបថាវាមានប្រទេសមួយដែលធំជាងគេមកជាងកម្ពុជាយើងឆ្ងាយណាស់
ហើយប្រទេសចិននេះទុកឲ្យចិនគេធ្វើការទៅយើងមុននឹងនិយាយអីយើងសូមឲ្យចិនគេធ្វើការបើចិនហើយធ្វើការមិនកើតខ្ញុំនរោត្តមរណរិទ្ធដែលជាមិត្តជិតស្និទ្ធមិត្តជាក់ស្ដែងនៃឋានៈដឹកនាំកូរ៉េខាងជើងក៏នឹងនិយាយគេខ្លះដែរ ធ្វើម៉េចកុំឲ្យមានការសង្គ្រាមគេហៅថាបរមាណូកណាសង្គ្រាមបរមាណូទៅខ្មែរយើងធ្លាប់ហើយថាអាសម្រីវាចិត្តទៅជុលគ្នាវាងាប់អាសង្ហើយអាសង្អាក្រោយនេះទៅទៀតនេះដូច្នេះហើយបើសិនជាគាត់ជិះវៀងបានកុំឲ្យមានសង្គ្រាមបរមាណូជាការឡងខ្ញុំមានចចាវៀងបងប្អូនកើតអំពីកូរ៉េជាងត្បូងរុករុំខ្ញុំស្វាគមន៍បើសិនជាមានការចចាហើយលោកប្រធានាធិបតីថ្មីនេះនៅកូរ៉េខាងត្បូង ឮថាគាត់ចង់មានបំណងមួយធំណាស់បំណងរបស់លោកដៃអញ្ជើញទៅកូរ៉េខាងជើងហើយគាត់ក៏មកកូរ៉េខាងជើងដែរជាការល្អណាយើងធ្វើម៉េចឲ្យរងមជ្ឈបាយដូចជាខ្ញុំទៅស្រុកចិនអញ្ចឹងត្រឡប់មកវិញខ្ញុំបានដឹងថាកាលដែលអាមេរិកកាំងចរចាគ្នាជាមួយនឹងអេស្ប៉ាញ៉ុលគេឲ្យគេហៅថាបានជាយើងខ្ញុំហ៊ានគ្រប់គ្រង នៅគូចំហររបស់ចិនហ្នឹងពីព្រោះកាលពេលនោះចិនគេមិនដែលបានថាអូទូដានកូរ៉េខាងចិននៅកន្លែងណានោះទេយល់ទេដូចនេះហើយមកយើងមិនគ្រប់គ្រងយើងគ្រប់គ្រងចិនដែលគេសពថ្ងៃនេះកំពុងតែយកកូរ៉េយកប្រទេសកោះកោះគេហៅថាកោះខាងត្បូង កោះសមុទ្រខាងត្បូងនោះយកជារបស់គេពីព្រោះកាលនោះបើសិនជាប្រទេសពីរណាប្រទេសមួយនោះមិនមែនទេប្រទេសពីរទេអេស្ប៉ាញ៉ុលហើយនៅប្រទេសអាមេរិកាំងយីយកទូដែនខាងខាងហ្វីលីពីនឲ្យវាហួរបន្តិចមកវារួចបាត់ទៅហើយមិនទេថាត្រូវទូដែនកូរ៉េប្រទេសហ្វីលីពីនឈប់ត្រឹមនោះឈប់ត្រឹមនោះអរគុណណាស់លោកណា សូមអ្នកមជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញក្រសួងការបរទេសអាមេរិកបានចេញការណែនាំមួយអំពីការធ្វើដំណើរថ្មីមួយកាលពីថ្ងៃអង្គារដែលបានណែនាំប្រជាពលរដ្ឋអាមេរិកទាំងអស់ស្ថិតនៅឲ្យឆ្ងាយពីប្រទេសកុម្មុយនីស្តកូរ៉េខាងជើងយោងតាមសារព័ត៌មានជូភីអាយបានអដឹងថាការណែនាំអំពីការធ្វើដំណើរនេះត្រូវបានធ្វើឡើងក្នុងរយៈពេល2ថ្ងៃបន្ទាប់ពីទីក្រុងព្យុងយ៉ាងបានបញ្ជាក់អំពីការអង្គការ ខ្លួនទើបឆាប់ពលរដ្ឋអាមេរិកឃុំខ្លួនគម្រប់ទី4មួយរូបទៀតការណែនាំរបស់អាមេរិកក៏បានធ្វើឡើងជាអង្គការផងដែរអំពីការព្រមណាជាមួយនឹងក្រុមអ្នកទេសចរឬការប្រើប្រាស់មគ្គទេសចរណាមួយប៉ុន្តែយ៉ាងណាក៏ដោយភាគីអាមេរិកមិនអាចទប់ស្កាត់អំពីការហាមឃាត់របស់កូរ៉េខាងជើងជុំវិញការខ្វាត់ខ្លួនពលរដ្ឋអាមេរិកនោះទេ ប្រទេសកូរ៉េខាងជើងកាលពីថ្ងៃប្រហោះបានជម្រាបរដ្ឋាភិបាលថ្មីរបស់កូរ៉េខាងត្បូងដើម្បីបញ្ចប់នៅអ្វីដែលខ្លួនបានហៅថាជាគោលនយោបាយប្រជុំមុខសម្រាប់គ្នាប្រទេសកូរ៉េខាងត្បូងបានទទួលនាមតំណែងថ្មីរបស់ខ្លួនគឺលោកមួនជាអ៊ីតបានឡើងកាន់តំណែងភ្លាមៗបន្ទាប់ពីលោកស្រីផាខុនហេជាប់ចាប់ពីបទអំពើពុករលួយ ក្នុងប្រមាណខែចុងក្រោយនេះមានការលើកឡើងភាពតានតឹងផ្នែកយោធាលើឧបទ្វីបចំពេលដែលមានការបាញ់បង្ហោះគ្រាប់មីស៊ីលផ្លាំងឆ្លងទ្វីបជាបន្តបន្ទាប់ពីកូរ៉េខាងជើងគេត្រូវបានរំពឹងថារបបកុម្មុយនីស្តមួយនេះអាចនឹងធ្វើតេស្តនុយក្លេអ៊ែរមួយផ្សេងទៀតឬការបាញ់គ្រាប់រុករយៈចម្ងាយឆ្ងាយដែលធ្វើសារភាពឧបទ្វីបកូរ៉េកាន់តែកើនឡើង អ្នកនាំពាក្យក្រសួងការពារជាតិកូរ៉េបានលើកឡើងថាកូរ៉េខាងត្បូងបច្ចុប្បន្នកំពុងរក្សាបាននូវកម្រិតជំហរការពារជាតិដ៏រឹងមាំមួយដើម្បីឆ្លើយតបទៅនឹងការគំរាមកំហែងរបស់កូរ៉េខាងជើង ជុំតាមទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរបានដឹងថាលោកត្រាំបានធ្វើការប្រកាសអញ្ជើញប្រធានាធិបតីកូរ៉េខាងត្បូងថ្មីទៅបំពេញទស្សនកិច្ចនៅអាមេរិក ការប្រកាសដែលត្រូវបានធ្វើឡើងដោយសេចក្តីមានហើយក៏បានបញ្ជាក់ដែរថាប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីនក៏ទទួលជោគការអញ្ជើញនេះផងដែរកាលពីថ្ងៃពុធម្សិលមិញតាមរយៈខ្សែទូរស័ព្ទលោកត្រាំបានអបអរសាទរផ្ទាល់ជាមួយនឹងលោកមុនក្រោយទទួលបានជ័យជំនះភ្លាមៗ លោកមុនជាអ៊ីនប្រធានាធិបតីថ្មីដែលត្រូវបានធ្វើការស្បត់ចូលកាន់តំណែងការពីថ្ងៃពុធបានសន្យាថានឹងបង្កើនទំនាក់ទំនងល្អជាមួយកូរ៉េខាងជើងតាមរយៈដំណើរទស្សនកិច្ចមួយទៅកាន់ទីក្រុងព្យុងយ៉ាងប៉ុន្តែត្រូវមានលក្ខខណ្ឌដ៏សមស្របណាមួយកើតឡើងសិន
Trump cam phê chung hợp ra bằng đánh mê SBI trên phía đầm này. Sẽ vì miền Ám Vinh thì khá nịp bà đi con chống phô cao bởi vấn đề ở miền rộng ảnh nhà phía xe mũi, sự bằng kê tới lời ca chào thà. Chuyện tình nghĩa ca khô sạc bỏ chân bỏ lùng Trump mà tôi bàn ca chung trên đây chia sẻ mừng ngắt vì vấn đề rủ xì. Bần tôi bị lùng Trump bằng đây bởi thiên FBI trên phía đầm này. Nịp bởi chung tạm sạc bỏ đầm miền AFP. ក្រុមគណៈបព្វជិទ្ធិបតីបានលើកឡើងថាកិច្ចការរបស់ FBI នៅពេលនេះនឹងមានភាពរញ៉េរញ៉ៃហើយគណៈបព្វនេះបានទាមទារឲ្យលោកត្រាំបើកការស៊ើបអង្កេតឡើងវិញមុនការបដិសេធទោះយ៉ាងណាក៏ដោយលោកត្រាំបានការពារជំហររបស់លោកក្នុងការបដិសេធមេ ចាស់សម្រាប់ព័ត៌មានជាតិបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាទៅទេផងដែរ បាទលោកអ្នកនាងមានស្ដាប់ជាទីគោរពប្រាប់អានជាបាទសូមធ្វើសេចក្តីរាយការណ៍ពីសកម្មភាពការពីថ្ងៃពុទ្ធម្សិលមិញនៅសហគមន៍ប្រែងគរបស់យើងមានតែគ្នា4នាក់ទេ4នាក់ដូចតែ3នាក់3នាក់ដូចតែ2នាក់2នាក់ដូចតែម្នាក់បាទហើយអ្វីបានជាតារិកណោះប្រុសខ្ញុំបាទចាឲ្យយុបែចាវាយធ្វើការវិញបានដដល់ទេគឺតដល់ជួយទាំងអស់បានហើយពីយើងខ្ញុំបាទគាត់ក៏ធ្វើតែច្បាររបស់គាត់ បន្តែដំណាំដាំដុះសាប្រុសសាប្រុសជីកកោះជីកកោះផ្កាអីជាដើមមកចំណាយលោកសូសុភៈនឹងខ្ញុំបាទមិនសិនមិននេះក៏បាទទៅសៅកូឡៃណាទៅទិញកូនសោចំបាត់ដោះគ្រឿងម៉ាស៊ីនត្រាក់ទ័របាទទៅទិញបានហើយនឹងទិញកូនចប់កូនសីសីបន្តិចបន្តួចថែមមកទៀតសម្រាប់ប្រើប្រាស់ រួចហើយក៏ត្រឡប់មកវិញមកដល់1ដល់2ក្រៅខ្លាំងក្រៅខ្លាំងមែនទែនគឺធ្វើការវិមងដល់2ដល់មក3ធ្វើមិនការទេបានសម្រាប់ក្រៅខ្លាំងណាស់បាទរួចហើយតទៅមក3មក4បានលោកសូសុភៈនឹងលោកមកសំអឿនលោកមកសំអឿនជាជនពិការខួរក្បាលដូច្នេះហើយនៅសល់តែលោកសូសុភៈតែម្នាក់ដូច្នេះហើយបានជាមកថា4នាក់ដូចជា3នាក់3នាក់ដូច2នាក់2នាក់ដូចតែម្នាក់ คือมีแต่ลูกโซ่สเวทีได้มีสกรรมเพียบดอกเครื่องตระเตอดอกมาชินดอกไอออร์ลิงบาทปุกการนักขมายเยอะมันจังอเมริกันประมาณทีเฮ้ยการดอกรถเทียก็เอ็ดเมนเครื่องประดับไอยึดโยงนี่คือโยตระเตอโยไอมายุงมายึดลีโลกแต่นั่งกำลังได้ทั้งอมาร์ ร้อยการนั่งเวียเต้าเวียอยู่มาดอกหรือลิงเชิงบางยมบาดเพย์ไก่เดียบเป็นการเจริญสู้มองสมบูรณ์ในเรื่องเป็นการเนี่ยมาที่ตากาดการมาในเทมาเกิดการเป็นประสบนะมาเรียนมาชมสะซ่าสะซ่าโดยสมองคือจำเรียงการบอกลูกโซ่สเปียนั้นเมียนกำลังพัวมาดอกมาสินตระเตอร์ติดต่อมาได้ยมเต็มเรียบ ហើយក៏រងចាំថ្ងៃសុកនេះនឹងទៅយកគ្រឿងបន្លាស់មកទៀតហើយគ្រប់គ្រឿងប្រាំបីប្រះនេះគ្រាន់តែប្រះស្រីអំប្រយាផ្ដាច់លេខបញ្ចូលលេខមួយនឹងត្រូវដោះម៉ាស៊ីនទាំងអស់ទៅរវាថារបស់វានៅក្នុងម៉ាស៊ីននឹងបាទគេប្រើមកសែ30ឆ្នាំហើយយើងមកយកមកប្រើបាន5ឆ្នាំក៏ទទួលគ្រោះថ្នាក់ក្រោយគេបាទត្រូវតែចាស់ត្រូវតែដូរបាទ มันไกลประมาณเทบาทปาเจียบุญประมาณร้อยปนังให้บานไกลได้ยังอ่อนลุยหายบาทสมเตียนเจี๊ยบนี่เจียการเงี้ยประจำไงปุ๊บบาทลงในสลับเจตีเมตรัยต่อแต่นี้เยี่ยมบาทสมจุเรียบท้าบรรโจทินามบ่อยเยอะบานปัจจัยเต็มแต่ปีปอนปีรอยประมาณมาไปบุญเตบาทให้ก็เลือกเป็นนุ่มบันไตมันตัวจะเทียบปาเจีย ปีใบร้อยเทียดได้เนื้อขนมยมบาทบานโยตนะแบงคลาไอบาทโยตนะพิมเซอร์มันบาทโยตนะแบงคือลุยซอดได้ลงเนื้อพยามอบบาทไอกระดาษแชกยมบาทพยาเตอร์เนื้อใส่สกุลเทียกอดดาเตอร์ขนมตุนเอกีบาทเนื้อซอลปัจจัยคลาเทียบาทปันแทมเดบาเจมานปัจจัยจิตใบปอนดังบาทเกิดจากเบียสกุลฉลอง ไอ้ลูกเนี่ยคลาสเชลธาให้เอาไว้บานเจีย
ការចូលរួមឆ្នាំនេះចុះថយបាទឆ្នាំទី1ក៏បានទិញតួឆ្នាំទី2ឡើងឆ្នាំទី3ទី3ឥឡូវទៅជាឆ្នាំទី4នេះឃើញថាវាចុះទៅវិញមានមិនចុះច្រើនប្រមាណទេពីព្រោះហេតុអីអ្នកដែលសួរថាបានជាមិនមានមនុស្សមកចូលរួមខ្ញុំបាទ មិនអាចឆ្លៃបានទេលោកសរុនបានឆ្លៃប្រាប់គេថាទៅសួរអ្នកដែលគេមិនមករបស់បានដឹងហេតុព្រោះវាមិនដឹងគេមិនប្រាប់យើងបាទហេតុដែលខ្ញុំបាទគិតទុកនោះថាមកពីលោកអ្នករវល់រវល់ណាស់រវល់ខ្លួនហើយលោកអ្នកដែលធ្លាប់មកហើយក៏មិនបាច់មកទៀតគឺធ្លាប់មកឃើញហើយគឺអ្នកដែលមកចង់មកមរៀនកូនចង់មកឃើញចង់មកមើល ហើយអ្នកដែលបានជួយមកនឹងវាក្រាស់ក្រៃឡើយគេមកឃើញហើយដូច្នោះគេមិនមានឱកាសនឹងមកទៀតទេវានៅឆ្ងាយហើយតរទេនេះគឺជាការរវល់ដូចជាកូនជាម៉ាត់ពីរនាក់គឺរវល់ខុសថ្ងៃបាទធ្វើការខុសថ្ងៃគេឲ្យធ្វើនៅសៅរ៍អាទិត្យឡើយគ្នាគ្មានពេលនឹងមកហើយកូនមួយទៀតនឹងជាប់នៅក្នុងកងទ័ពជ្រេកាពីជ្រេកសមុទ្រនឹង គឺមានឱកាសនឹងចាញ់ទៅណាទេគឺចូលជើងចាំជានិច្ចគេហៅគ្រប់ពេលគ្រប់លាប្រហែលនឹងទៅណាក៏ទៅមិនបានចំនួនជិត20ឆ្នាំហើយមិនបានចាញ់ទៅណាទេបាទគឺដូចជាជាប់គង់ចឹងនៅ stand by រហូតជានិច្ចបាទសូម្បីតែថ្ងៃរៀបមង្គលការក៏រកមានផងបាទគឺរក រោគថាមិនត្រូវគឺមិនត្រូវបាទនេះជារឿងឧទាហរណ៍មួយហើយលោកអ្នកដទៃទៀតក៏ដូចគ្នាដែរប៉ុន្តែលោកអ្នកដែលមកនឹងក៏កំជ្រៀតណាស់ខំដាក់វាគេសិនខំដាក់វិស្មការយូរដើម្បីនឹងបានមកលេងបរិយាកោមកចូលមកគុណលោកអ្នកស្រីហូលីវូដមួយវណ្ណៈពីចាក់សិនវីលដែលបានមកសម្ដែងរបាំ ជូនពររំបានកោះត្រឡប់រំបានអីអស់នឹងគឺការស្ម័គ្រចិត្តរបស់អ្នកស្រីមានឹងស្រីតាលីណាដែលតែងតែជួយតាំងពីដើមទីមករៀងរាល់ឆ្នាំបានយ៉ាងពិធីឲ្យមានភាពជាសបាយរីករាយមកសូមខ្ញុំអរគុណជាថ្មីម្ដងទៀតសូមជូនពរឆ្នាំថ្មីមកប្រចាំចូលឆ្នាំចាស់ហើយបាទឆ្នាំថ្មីនេះសូមទេវតា កេមេរីយាទីវីនឹងជួយបាយបាយថែរក្សាលោកអ្នកទាំងអស់ទាំងលោកអ្នកបានមកមិនបានមកជាខ្មែររួមរួមគ្នាសាមគ្គីកសាងបរិយាកាសនេះឃើញថាវាធ្វើដំណើរទៅមុខគ្រឹកគ្រេងហើយក៏ប៉ុន្តែក៏គង់មានលោកអ្នកខ្លះដែលមិនបានមកឃើញសោះក៏ចេះតែថាយ៉ាងនេះយ៉ាងនោះឬគេថាយ៉ាងនេះយ៉ាងនោះ ឬគេនិយាយយ៉ាងនេះយ៉ាងនោះក៏យកទៅបន្តជាមាត់ប្រៀបមាត់កាយបាទខ្ញុំបាទមិនរវល់អ្វីទេគឺតែពេលខំធ្វើលុះត្រាជីវិតខ្សៃបាទសូមអរគុណសូមជម្រាបលាខ្ញុំបាទអោកសឿមអាយុ 80 ឆ្នាំរាជការពីទីក្រុងរ៉ូឡាន់រដ្ឋឡតការ៉ៃណាសហរដ្ឋអាមេរិកបាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អាន យើងខ្ញុំបានខានអានប្រតិបត្តិចំនួន20ថ្ងៃជាងមកហើយបាទឃើញថានោះជាបាត់សូន្យអំពីពុទ្ធសាសនាយើងជាអ្នកកាន់ពុទ្ធសាសនាដែលគេតែងថា 99%ទៅវិន័យនៃពុទ្ធសាសនាទេហើយនេះក្នុងឋានៈជាអ្នកគុណអ្នកកាន់ពុទ្ធសាសនាមួយរូបខ្ញុំបាទក៏ចង់ចេះចង់ដឹងខ្លួនឯងផងហើយក៏ចង់ជួនលោកអ្នកបានស្ដាប់ផងទើបលើកយកប្រតិបត្តិនេះមកធ្វើជានីតិសម្រាប់ពិធុសម្ដែងសហគមន៍បរិយង្គរបស់យើងក្រន់ជាទីនឹករលឹកដល់ពុទ្ធសាសនាដល់ព្រះសម្មាសម្ពុទ្ធ ហើយក៏ជាចំណេះដឹងផ្ទាល់ខ្លួនផងហើយក៏ជូនបងប្អូនពុទ្ធបរិស័ទបានជ្រាបខ្លះៗផងបាទព្រះត្រៃបិដកមាន 3 គម្ពីរគឺព្រះវិន័យព្រះសូត្រព្រះអភិធម្មយើងចាប់អានពីព្រះវិន័យដើម្បីឲ្យដឹងតើការបដិបត្តិរបស់ភិក្ខុសង្ឃសាមណេរសាមណេរី
ໃສ່ກະໄດອັນຕະລາຍມືພິກຸຈຸນມືພິກຸດຳປັນຍັດ 1 ເກີຍຖ້າເລກ 403 ສາວະໄທນິຕຽນສະໄໝນູອ້າຍຜູ້ຈັບປະກິຍພິກຸຕຕູຄວາອັງຄຸຍໃນក្នុងຈັນລອບແຕ່ຕ້ອງຕາຖາພິກຸກໍໃບຖືສະກະໄດສຶກສາຖາອັນນັ້ນມັນຕຕູຄວາອັງຄຸຍໃນក្នុងຈັນລອບແຕ່ພິກຸມັນເຕົ້າຕຕູຄວາອັງຄຸຍໃນក្នុងຈັນລອບແຕ່ຕີ ភិក្ខុណាអាស្រ័យសេចក្តីមិនអើពើហើយទទួលក្បាលអង្គុយនៅក្នុងចន្លោះផ្ទះត្រូវបាត់ទុកកត់វិរៈដែលមិនត្រូវបាត់ក្នុងសិក្ខាបទនេះមាន 8 យ៉ាងគឺភិក្ខុមិនក្រែងមួយភិក្ខុមិនមានស្មារតីមួយភិក្ខុមិនដឹងខ្លួនមួយភិក្ខុមានជំងឺមួយភិក្ខុចូលទៅក្នុងកន្ទីនៅមួយភិក្ខុមានសេចក្តីអន្តរាយមួយភិក្ខុឈួតមួយភិក្ខុដើមបញ្ញត្តិមួយ គេថាលេខ 442 សាវត្ថីនិទានសម័យនោះឯងពូចាប់ពុគីភិក្ខុដើរចំអើតជើងនៅក្នុងចន្លោះផ្ទះត្រង់ត្រាស់ថាភិក្ខុក៏បីធ្វើសក្តិសិក្សាថាអញនឹងមិនចំអើតជើងដើរហើយដើររក្នុងចន្លោះផ្ទះភិក្ខុមិនត្រូវចំអើតជើងដើរនៅក្នុងចន្លោះផ្ទះទេភិក្ខុណាអាស្រ័យសក្តិមិនអើពើហើយដើរចំអើតជើងនៅក្នុងចន្លោះផ្ទះត្រូវបាត់ទុកកត់វិរៈដែលមិនត្រូវបាត់ ក្នុងសិក្ខាបទនេះមាន 8 យ៉ាងគឺភិក្ខុមិនក្លែងមួយភិក្ខុមិនមានស្មារតីមួយភិក្ខុមិនដឹងខ្លួនមួយភិក្ខុមានជំងឺមួយភិក្ខុចូលទៅកាន់ទីនៅមួយភិក្ខុមានសក្តិអន្តរាយមួយភិក្ខុឈួនមួយភិក្ខុដើមបញ្ញត្តិមួយគឺថាលេខ 443 សាវត្ថីនិទានសម័យនោះឯងពូចាប់ពកិយភិក្ខុអង្គុយត្របមក្បាលជង្គង់នៅក្នុងចន្លោះផ្ទះ ត្រង់ត្រាស់ថាភិក្ខុក៏បីធ្វើសក្តិសិក្សាថាអញនឹងមិនអង្គុយត្របមក្បាលជង្គង់ក្នុងចន្លោះផ្ទះភិក្ខុមិនត្រូវអង្គុយត្របមក្បាលជង្គង់នៅក្នុងចន្លោះផ្ទះឡើយភិក្ខុណាអាស្រ័យសក្តិមិនអើពើភិក្ខុអង្គុយត្របមក្បាលជង្គង់ដោយដៃក្តីត្របមដោយរឹតនឹងសម្ពត់ក្តីក្នុងចន្លោះផ្ទះត្រូវបាត់ទុកកត់វិរៈដែលមិនត្រូវបាត់ក្នុងសិក្ខាបទនេះមាន 8 យ៉ាងគឺភិក្ខុមិនក្លែងមួយភិក្ខុមិនមានស្មារតីមួយភិក្ខុមិនដឹងខ្លួនមួយភិក្ខុមានជំងឺមួយភិក្ខុចូលទៅកាន់ទីនៅមួយភិក្ខុមានសក្តិអន្តរាយមួយភិក្ខុឈួនមួយភិក្ខុដើមបញ្ញត្តិមួយបាទសូមបាទសូមសេចក្តីអានពីត្រៃបិដកតម្បណ្ណេះសូមបាលានិសង្ឃទាំងឡាយដែលកើតឡើងពីការត្រង់ត្រាប់ស្ដាប់នៅត្រៃបិដកនេះសូមលោកអ្នកប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចយ៉ាងនោះយ៉ាងនោះកុំបីអខានឡើយសូមអរគុណសូមជ